សួស្តីអ្នកទាំងអស់គ្នានេះជា case ទូរស័ព្ទ Galaxy N25 Ultra ដែលជា brand powering គេផលិតមកពីប្រទេសកូរ៉េហើយ model នេះមានឈ្មោះថា UX ហើយអ្នកទាំងអស់គ្នាប្រាកដជាចង់បាន case ដែលរឹងមាំហើយមានគុណភាពល្អហើយត្រូវអត់OK អញ្ចឹងអ្នកទាំងអស់គ្នាអាចមើល package វាបានខាងក្រៅវាគឺសាមញ្ញធម្មតាទេហើយមានឈ្មោះ logo Ringke និងឈ្មោះ model UX ហើយខាងក្រោមនេះគឺដាក់ Galaxy S25 Ultra អញ្ចឹងខ្ញុំនឹងបើកប្រអប់នេះហើយយើងនឹងមើល detail case របស់វាទាំងអស់គ្នាOK អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលផ្នែកខាងក្រៅរបស់វាបានដែលផ្នែកខាងក្រៅវាគឺមានសាច់ជ័រថ្លារឹងហើយនិងខាងលើវាគឺសាច់ជ័រទន់សម្រាប់ខាងក្រៅរបស់វានេះគឺវាអត់ឡើងលឿនតែម្ដងគឺវាថ្លាសុទ្ធរហូតបងប្អូនប្រើបានយូរមែនទែនហើយគេបំពាក់មកជាមួយនឹង MagSafe មួយសំណុំហើយនឹងកាមេរ៉ាខាងក្រោមនេះគឺជា stand បងប្អូនអាចកាច់បានបងប្អូនអាច stand ជាឈរចេះក៏បានឬមួយគឺផ្ដេកចេះក៏បានដែរគឺងាយស្រួលខ្លាំងមែនទែនហើយគេដាក់ logo Ringke OK អញ្ចឹងយើងក្រឡេកមកមើលខាងគៀនរបស់វាខាងគៀនរបស់វាគឺ design មកគឺអែមែនតើដែលវាមាន design មកជាពាក់កណ្ដាលគឺជ័រទន់ហើយនឹងខាងលើនេះគឺជ័ររឹង OK អញ្ចឹងបងប្អូនក្រឡេកមើលមកផ្នែកទៀតដែលមកផ្នែកនេះគឺមានប៊ូតុងចុចតម្លើងលេងតម្លាក់លេងនិងប៊ូតុងចុចហើយប៊ូតុងនេះគឺវាងាយស្រួលចុចខ្លាំងមែនតើគឺទន់តែម្ដងសម្រាប់ចន្លោះពីរនេះបងប្អូនអាចឃើញហ្នឹងគឺសងខាងគឺសម្រាប់ដាក់ខ្សែពួកកឬមួយបងប្អូនអាចពាក់ជាមួយនឹងកដៃក៏បានដែរអ្នកទាំងអស់គ្នាអាចមើលបានពេលដែលខ្ញុំយកទូរស័ព្ទឡជាមួយនឹងខាងនេះហើយគឺឃើញរូបរាងទូរស័ព្ទមកគឺអែមែនតើគឺស្អាតតែម្ដងពេលបងប្អូនកាន់ទៅគឺវា fit ជាមួយនឹងដៃយើងមែនតើOK អ្នកទាំងអស់គ្នាចឹងបងប្អូនអាចមើលបានកន្លែងកាមេរ៉ានេះគឺគេធ្វើមកគឺលើកាមេរ៉ាយើងបន្តិចពេលដែលយើងដាក់លើតុឬមួយយើងជ្រុះអីគឺវាអត់ដល់កាមេរ៉ាទេបងប្អូនអញ្ចឹងផ្នែកខាងមុខវាក៏ដូចគ្នាដែរបងប្អូនអាចមើលបានកន្លែងគៀននេះគឺធ្វើលើ screen យើងទាំងអស់ពេលដែលយើងចង់បង្កើតទូរស័ព្ទមកក៏វាដល់ screen ទូរស័ព្ទយើងដែរអញ្ចឹងវាងាយស្រួលមែនតើសម្រាប់ផ្នែកខាងក្រោមរបស់វាអ្នកទាំងអស់គ្នាអាចមើលបានមានចន្លោះសាកថ្មនិងសំឡេងហើយនឹងប្រដាប់ដាក់ប៊ិច OK អ្នកទាំងអស់គ្នាអញ្ចឹងផ្នែកខាងគៀនរបស់វានេះពេលដែលបងប្អូនធ្លាក់ទូរស័ព្ទចំគៀននេះឬមួយក៏ធ្លាក់បែបនេះគឺវាមិនប៉ះពាល់ដល់ទូរស័ព្ទយើងដោយសារខាងគៀននេះគឺវាមកធ្វើមកឲ្យរៀងរឹងបន្តិចហើយ stand ខាងក្រៅនេះវិញគឺវាប្រើបានពីរម៉ូដបងប្អូនចង់បញ្ឈរក៏បានហើយបងប្អូនចង់ផ្ដេកក៏បានដែរហើយសម្រាប់ candidate គឺមានពីរ model ដែល model នេះវាមានសាច់ជ័រថ្លាហើយ model នេះគឺជាសាច់ជ័រថ្លាបែបកម្ៅបងប្អូនអាចមើលបានអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចាប់អារម្មណ៍មួយ case ទូរស័ព្ទមួយនេះអ្នកទាំងអស់គ្នាអាចរកបាននៅហាង US Store ទាំង4សាខារបស់យើងបានដែលមានដូចជាសាខាបាក់ទូកសាខា310សាខា271និងសាខាមុខរិទ្ធី។